សាថ្មឲ្យពេញពេញចាប់ពីថ្ងៃនេះដល់ថ្ងៃទី25ខែមិថុនាអគិសនីកម្ពុជានឹងផ្អាកចរន្តអគិសនីនៅតំបន់មួយចំនួនតាមបណ្ដាខណ្ឌទាំងនេះយោងតាមការចុះផ្សាយរបស់អគិសនីកម្ពុជាបានចេញសេចក្តីជូនដំណឹងស្តីពីការអនុវត្តការងារជួសជុលផ្លាស់ប្ដូរតម្លើងបរិក្ខារនានានិងរុះរើកន្លងខ្សែបណ្ដាញអគិសនីរបស់អគិសនីកម្ពុជាដើម្បីបង្កលក្ខណៈងាយស្រួលដល់ការដ្ឋានពង្រីកផ្លូវនៅថ្ងៃទី22ខែមិថុនាឆ្នាំ2023ដល់ថ្ងៃទី25ខែមិថុនាឆ្នាំ2023នៅតំបន់មួយចំនួនទៅតាមពេលវេលានិងទីកន្លែងដោយសេចក្តីជូនដំណឹងលម្អិតខាងក្រោមបើទោះបីជាមានការខិតខំថែរក្សាមិនឲ្យមានការប៉ះពាល់ដល់ការផ្គត់ផ្គង់អគិសនីធំដុំយ៉ាងណាក៏ដោយក្តីប៉ុន្តែការផ្គត់ផ្គង់ចរន្តអគិសនីនៅតំបន់ខាងលើអាចនឹងមានការរអាក់រអួលខ្លះៗជាមិនផុតដែលយើងខ្ញុំស្នើសុំអភ័យទោសទុកជាមុន PH Electronic មានលក់និងជួសជុលម៉ាស៊ីនប្រេងគ្រប់ប្រភេទអាស័យស្ថានតាមបណ្ដោយផ្លូវម៉ៅស៊ីតុងជិតសាលាសន្ធោមុខទំនាក់ទំនង0983 34 56 31